សួស្តីប្រិមិត្តណានសាងទាំងអស់គ្នាលោកអ្នកប្រកាសជាបានឃើញការ review កាស Shu SOX សេរីមួយចំនួនរួចមកហើយថ្ងៃនេះផងដែរខ្ញុំនឹងលើកយកកាស SOX មួយសេរីទៀតយកមកបង្ហាញអ្នកទាំងអស់គ្នាដែលវាជាប្រភេទកាសលំដាប់ថវិកាមួយដែលមានសំឡេងល្អនិងទទួលយកបានផងដែរដែលកាសនេះវាមានឈ្មោះថា Shu SOX 440A អញ្ចឹងចង់ដឹងថាតើសមត្ថភាពរបស់កាសនេះល្អប៉ុណ្ណាទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាកាស Shu SOX 440A វាជាប្រភេទកាសសម្រាប់ Studio Recording ឬក៏ Cover ចម្រៀងជាដើមដែលរូបរាងរបស់វាគឺមើលទៅស្អាតនឹងមានទម្ងន់ស្រាលមែនទែនទម្ងន់របស់វាគឺត្រឹមតែ268ក្រាមតែប៉ុណ្ណោះនឹងបានដាក់មកជាមួយនឹង driver ចំនួន2ជាន់បាទដែល driver ទី1គឺគេហៅថា Dynamic និងទី2គឺ Neodymium Magnet ហើយសម្រាប់កាសនេះផងដែរគឺវាមាន driver របស់វាគឺមានទំហំរហូតដល់40មីលីម៉ែត្រឯណោះបាទគឺធំមែនទែនបាទសម្រាប់កាស Shu SOX 440A នេះគឺវាមាន frequency ចន្លោះពី 10Hz ទៅដល់ 22kHz និងមាន sensitivity គឺ 97dB ព្រមទាំង impedance របស់វាគឺ 40 ohm សម្រាប់សំឡេងដែលបញ្ចេញពីកាសនេះគឺនឹងមានកម្រិតសំឡេង high គឺវា clear ច្បាស់ល្អសំឡេងបុកបាសគឺវានៅស្ទើរបន្តិចប៉ុន្តែក៏មិនមែនលឹកសោនោះទេប៉ុណ្ណឹងគឺវាល្មមសម្រាប់អ្នកដែល studio recording cover ចម្រៀងនិង content creator ជាដើមលោកអ្នកក៏អាចយកកាសនេះយកទៅធ្វើជាកាស monitor ក៏ដូចជាកាសសម្រាប់ស្ដាប់ប្រចាំថ្ងៃរបស់អស់លោកអ្នកក៏បានសម្រាប់កាសនេះផងដែរគឺវាមិនបំពាក់មកជាមួយនឹងបច្ចេកវិទ្យា noise cancelling នោះទេតែពេលដែលយើងពាក់នៅត្រចៀកគឺវាមានអារម្មណ៍ថាពេញត្រចៀកតែម្ដងសំខាន់គឺវាអាចកាត់សំឡេងនៅខាងក្រៅបានល្អក្រាន់ដាលផងដែរគឺពិតជាពិសេសមែនទែនសម្រាប់កាសនេះសរុបមកសម្រាប់កាស Shu SOX 440A នេះគឺវាស័ក្តិសមសម្រាប់អ្នកដែល Studio Recording Cover ចម្រៀង Content Creator យកកាសនេះយកទៅធ្វើជាកាស Monitor ឬសម្រាប់ស្ដាប់ប្រចាំថ្ងៃកាស Shu SOX 440A នេះគឺវាពិតជាស័ក្តិសមមែនទែនសម្រាប់លោកអ្នកបាទសម្រាប់លោកអ្នកដែលចង់ធ្វើការសាកសួរតេស្តឬក៏ទិញបងប្អូនអាចអញ្ជើញមកគ្រប់សាខារបស់ក្រុមហ៊ុន NanoSound ទូទាំងប្រទេសសម្រាប់ក្រុមហ៊ុន NanoSound យើងខ្ញុំក៏មានការធានានឹងត្រឹមត្រូវចេញពីក្រុមហ៊ុនពិតៗហើយលោកអ្នកក៏អាចបញ្ជាទិញបានតាម App NTH Mall ដែលមាននៅក្នុង App Store ឬ Play Store ឬក៏ចូលទៅកាន់ website nthmall.com បានផងដែរសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះយើងនឹងជួបលោកអ្នកនៅវីដេអូក្រោយៗទៀត